មកលេងព្រៃកបងប្អូន ទៅឃើញឲ្យម៉ែសែនឃើញ បាទ ម៉ែសែនដល់ប៉ុណ្ណា មកបីឡានហ្នឹងហើយនេះទេសភាពបងប្អូននេះវាខ្សាច់បាទអូស្អាតណាស់វាខ្សាច់មកក្រុមដែរនៅខាងនោះក្រុមដែរ ប្រាប់ពហិម្នាក់100000 20មកវិញ20វាមិន40ម៉ឺនទៅណា ចា នៅផ្ទះ តែបងមួយ គ្រាន់តែឃើញកាលណាជួជួបលេត្រាឲ្យដួងចិន្តាលួចចូលរោមនឹងមិនភ្លេចមិនភ្លេចមិនភ្លេច យើងទៅទៀតតអេតោះតោះតោះទៀត សំតែផ្អើលទៅជាចិត្ត នឹកគ្នាហ្នឹង អារករក8ម៉ែត្រ នៅបើពេនគ្នាហ្នឹងពេននឹកគ្នាហ្នឹង មើលអាករករក7 8ម៉ែត្រនេះច្រើនណាស់